đang ở đây nè. Làm anh muốn được. Ok bát, anh lấy ni 22 bát. Ni top entry របស់ Egypt. មេតបស្កាយក៏ហើយតាំងពីសមហ្នឹងមេតបត្រីបាទទល់មុខគ្នាកប់សេរីរីបាទជ
ីគូមកមកអាយដខ្ញុំរត់ណាដែរសូខ្លួនមកសូខ្លួនខ្លាំងតែមក